សួស្តីបងប្អូនកុមារថ្ងៃនេះយើងមករៀនកខកខងជនជាអ្នកទាំង33តួតោះទៅរៀនទាំងអស់គ្នាមានបងប្អូនកុមារណាមិនទាន់ចេះកខកខងទេតោះ Let's go កគឺសត្វកអូកនេះមានស្លាបមិនព្រមហើទៅមិនដើរទៅអីដើរនៅលើព្រិលទៀតខគឺខ្លាខ្លានេះពិតជាស្រស់ស្អាតណាស់នៃគួរឲ្យស្រឡាញ់ចំណែកគោគឺគោមកអាយ៉ាអាយ៉ាគោនេះដើរទៅណាហើយខោគឺសត្វឃ្មុំសត្វឃ្មុំនេះគួរឲ្យស្រឡាញ់មែនទែនកាន់កុំព្យូទ័រដើរទៅលើណានេះហើយងគឺសត្វងាវងាវនេះវ៉ាវមានសមមានអីទៀតហើយចចគឺចាបចាបនេះស្លាបតូចពេកហោះមិនរួចទេសត្វចាបនេះមើលដល់ថត់ពេកឆគឺសត្វឆ្មាឆ្មាពាក់វ៉ែនតារូបរាងសង្ហាដើរលើវាព្រិលពាក់អាវធំចូលគឺជ្រូកជ្រូកនេះពើភីងភីងពើកាឈូកទៀតណឈោគឺសត្វឆ្លុះកូនឆ្លុះនេះព្រោះរីរាក់ទាក់ណាស់គួរឲ្យស្រឡាញ់ឈោឆ្លុះញញញវ៉ាវញញមានដៃមានជើងបើកភ្នែកលឹងឡងលឹងឡងញញញូដដំរីដំរីត្រចៀកធំអូយសត្វធំជាងគេណាដំរីថឋានីវ៉ាវឋានីរថភ្លើងអូរថភ្លើងនេះតើណាចេះអឺមានសត្វអីធំដូដកឌឿអូយកូនដង្កូវដកឌឿនេះអឺពួនទៀតចេះពួនទៀតធោគឺធៀមរាធៀមរាបល័យប្រែថាកងាននេះគឺសត្វកងានណាធោធៀមរាណណាំវ៉ាជីណាំវ៉ាដើរទៅណាកណ្ដាលព្រើតកតគឺសត្វតតជាស្ដេចសត្វនៅក្នុងព្រៃតស្រៈអគឺតថគឺធោធោកាកានេះរាងដូចខួរក្បាលណអូកានេះមើលទៅស្អាតមែនទែនហើយតោគឺសត្វទាទាកាបកាបអូយដើរទៅរកទឹកហើយទឹកកកអស់ហើយសល់តែទឹកកកធោគឺធុងធុងដាក់ទឹកអីយ៉ាធុងនេះដើរទៅដើរមកណចំណែកណូគឺសត្វនាគញ៉ាអ្នកនេះគឺអ្នកអ្វីចេះមានស្លាបអត់ហើទេដើរនឹងដីបគឺបបែលវ៉ាវត្រីបបែលនេះមានជើងទៀតដើរទៅណាណបបបែលផគឺផ្កាផ្កានេះក៏មានជើងដែរទីនេះរងាណាផ្កាទៅរកកន្លែងកក់ក្ដៅហើយពោគឺពោពេអូកូនពោពេស្អាតអីយ៉ានេះគឺសត្វអ្វីដែរភោភោគឺសត្វភេភេចូលចិត្តស៊ីត្រីមកគឺសត្វមិនមកអៀមៀនឹងនោមៀមិនតក់មួយមិនមិនគុកគូយោយៈអូយៈនេះធំណាស់កាន់ដំបងទៅណាយោគឺយៈរោគឺសត្វរុយអេរុយនេះធ្លាប់តែមានស្លាបហោះហើវីវីឥឡូវមកដើររុយលោគឺលាអូយកូនលានេះពិតជាស្រស់ស្អាតមែនវោគឺវត្តវត្តលោកតាវ៉ាលោកតាត់នេះគឺវត្តណាវត្តនេះស្អាតណាស់ដោយបរមរាជវាំងចឹងសគឺសេះអាសេះនេះគឺសេះអីសេះសេះយន្តណាសេះយន្តណាមិនសេះធម្មតាទេហគឺហោះហាយន្តហោះនេះហោះហើតើមិនក្មត់ដើរវិញអានេះមិនហោះទេដើរចំណែកឡគឺឡានបើឡានដើរលេងកំសាន្តជាមួយប៉ាម៉ាក់ហើយអក្សរចុងក្រោយគឺអក្សរអអគឺសត្វអូតអូតនៅលើវាលស្មៅកូនកូនកុមារស្គាល់សត្វអូតទេ OK យើងមកដល់ទីបញ្ចប់ហើយណាសូមអរគុណប៉ុន្តែគុណកូនតោះថាម្ដងទៀតកគឺសត្វកោអូកោនេះមានស្លាបមិនព្រមហើទៅមិនដើរទៅអីដើរនៅលើព្រិលទៀតខគឺខ្លាខ្លានេះពិតជាស្រស់ស្អាតណាស់ភ្នែកគួរឲ្យស្រឡាញ់ចំណែកគោគឺគោមកអាយ៉ាអាយ៉ាគោនេះដើរទៅណាហើយខោគឺសត្វឃ្មុំសត្វឃ្មុំនេះគួរឲ្យស្រឡាញ់មែនទែនកាន់កុំព្យូទ័រដើរទៅលើណានេះហើយងគឺសត្វងាវងាវនេះវ៉ាវមានសមានអីទៀតហើយចចគឺចាបចាបនេះស្លាប់តូចពេកហោះមិនរួចទេសត្វចាបនេះមើលដល់ថត់ពេកឆគឺសត្វឆ្មាឆ្មាពាក់វ៉ែនតារូបរាងសង្ហាដើរលើវាព្រិលពាក់អាវធំចូលគឺជ្រូកជ្រូកនេះពើភីងភីងពើកាឈូកទៀតណឈោគឺសត្វឆ្លុះកូនឆ្លុះនេះគ្រោះរីរាក់ទាក់ណាស់គួរឲ្យស្រឡាញ់ឈោឆ្លុះញញញវ៉ាវញញមានដៃមានជើងបើកភ្នែកលឹងឡងលឹងឡងញញញួដដំរីដំរីត្រចៀកធំអូយសត្វធំជាងគេណាដំរីថថានីវ៉ាវថានីរថភ្លើងអូរថភ្លើងនេះតើណាចេះអឺមានសត្វអីធំដូដកឌឿអូយកូនដង្កូវដកឌឿនេះអឺពួនទៀតចេះពួនទៀតថោគឺធៀមរាធៀមរាបល័យប្រែថាកងាននេះគឺសត្វកងានណាថោធៀមរាណណាំវ៉ាជីណាំវ៉ាដើរទៅណាកណ្ដាលព្រើតកតគឺសត្វតតជាស្ដេចសត្វនៅក្នុងព្រៃតស្រអគឺតថគឺធោធោកាកានេះរាងដូចខួរក្បាលណអូកានេះមើលទៅស្អាតមែនទែនហើយតោគឺសត្វទាទាកាបកាបអូយដើរទៅរត់ទឹកហើយទឹកកកអស់ហើយសល់តែទឹកកកធោគឺធុងធុងដាក់ទឹកពីយ៉ាធុងនេះដើរទៅដើរមកណចំណែកណូគឺសត្វនាគញ៉ានាគនេះគឺនាគអ្វីចេះមានស្លាបអត់ហើទេដើរនឹងដីបគឺបបែលវ៉ាវត្រីបបែលនេះមានជើងទៀតដើរទៅណាណបបបែលផគឺផ្កាផ្កានេះក៏មានជើងដែរទីនេះរងាណាផ្កាទៅរកកន្លែងកក់ក្ដៅហើយពោគឺពពែអូកូនពពែស្អាតអាយ៉ានេះគឺសត្វអ្វីដែរភោភោគឺសត្វភេភេចូលចិត្តស៊ីត្រីមកគឺសត្វមិនមកអៀមាននឹងនោមានមិនតក់មួយមិនមិនគុកគូយោយៈអូយៈនេះធំណាស់កាន់ដំបងទៅណាយោគឺយៈរោគឺសត្វរុយអេរុយនេះធ្លាប់តែមានស្លាបហោះហើវីវីឥឡូវមកដើររុយលោគឺលាអូយកូនលានេះពិតជាស្រស់ស្អាតមែនវោគឺវត្តវត្តលោកតាវ៉ាលោកតើតនេះគឺវត្តណាវត្តនេះស្អាតណាស់ដោយបរមរាជវាំងចឹងសគឺសេះអាសេះនេះគឺសេះអីសេះសេះយន្តណាសេះយន្តណាមិនសេះធម្មតាទេហគឺហោះហាយន្តហោះនេះហោះហើតើមិនក៏មកដើរវិញអានេះមិនហោះទេដើរចំណែកឡគឺឡានបើកឡានដើរលេងកំសាន្តជាមួយប៉ាម៉ាក់ហើយអក្សរចុងក្រោយគឺអក្សរអអគឺសត្វអូតអូតនៅលើវាលស្មៅកូនកូនកុមារស្គាល់សត្វអូតទេអូខេយើងមកដល់ទីបញ្ចប់ហើយណាសូមអរ